ហើយនេះវាគ្រប់ត្រូលបានទុំដាក់រូបនេះអូហូចូលបាត់ទៅហើយបាទចូលបាត់ទៅហើយខូនឡាបូរវីរកគ្រប់តាមស្មើបានសម្រេចទៅហើយ2 ទល់នឹង 2 បាទនៅចុងម៉ោងនាទីទី 88 បាទ Angel Angel ចាក់មកកន្លែងនេះបាទខូនឡាបូរវី